ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី12ខែមិនិនាឆ្នាំ2021រដ្ឋបាលរាជធានីភ្នំពេញបានបើកដំណើរការទីតាំងចំនួន11កន្លែងឡើងវិញក្រោយមិនមានអ្នកឆ្លងកូវីដ19នៅទីនោះប៉ុន្តែម្ចាស់ទីតាំងទាំង11កន្លែងនេះត្រូវអនុវត្តតាមវិធានការ3កុំនិង3ការពាររួមទាំងអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលដែលបានដាក់ចេញជាបន្តបន្ទាប់ រដ្ឋបាលរាជធានីភ្នំពេញបានអនុញ្ញាតឲ្យបើកដំណើរការទីតាំងចំនួន11កន្លែងឡើងវិញដោយបញ្ចប់ការធ្វើចតាលិខិតក្រោយមិនមានអ្នកឆ្លងកូវីដ19នៅទីនោះបន្ថែមទៀតនេះបើតាមលិខិតអនុញ្ញាតដែលបានបដិមានហ្វ្រេសញូទទួលបាននៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2021បើទោះបីអនុញ្ញាតឲ្យបើកដំណើរការឡើងវិញក៏ពិតមែនប៉ុន្តែរដ្ឋបាលរាជធានីភ្នំពេញបានណែនាំឲ្យម្ចាស់ទីតាំងទាំង11នេះត្រូវគោរពតាមវិធានការ3ការពារនិង3កុំ ព្រមទាំងអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលដែលបានដាក់ចេញជាបន្តបន្ទាប់បន្ថែមពីនេះរដ្ឋបាលរាជធានីភ្នំពេញក៏បានអះអាងទៀតថាម្ចាស់ទីតាំងទាំងនោះត្រូវសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចគ្រប់ពេលវេលាដោយឥតលក្ខខណ្ឌដើម្បីការពារនិងទប់ស្កាត់ការរីករាលដាលជំងឺកូវីដ-19រដ្ឋបាលរាជធានីភ្នំពេញក៏នឹងបើកដំណើរការទីតាំងផ្សេងទៀតជាបន្តបន្ទាប់ទៀតផងដែរក្រោយពីពិនិត្យច្បាស់លាស់ថាមិនមានអ្នកឆ្ល
ពលរដ្ឋចំនួន 1,225 នាក់នៅក្នុងនោះមានអ្នកជាសះស្បើយចំនួន 619 នាក់អ្នកជំងឺ 694 នាក់កំពុងសម្រាប់ព្យាបាលនិងមានអ្នកស្លាប់ចំនួន 1 នាក់